បាទជំរាបសួរពុកម៉ែបងប្អូនតកតងជាមួយនឹងគ្រឿងបន្លាស់ត្រាក់ទ័រសូលីសគឺយើងមានគ្រប់គ្រាន់សម្រាប់ពុកម៉ែបងប្អូនដែលទិញត្រាក់ទ័រសូលីសទៅកុំព្រួយបារម្ភតកតងជាមួយនឹងគ្រឿងបន្លាស់អញ្ចឹងជំរាបជូនពុកម៉ែបងប្អូនតកតងជាមួយគ្រឿងបន្លាស់គឺយើងមានសពមុខដោយបានថតជូនពុកម៉ែបងប្អូនទស្សនាអញ្ចឹងគឺយើងមានគ្រប់មុខគ្រប់គ្រឿងទាំងអស់សម្រាប់គ្រឿងបន្លាស់នៅក្នុងពេលឥឡូវនេះគឺយើងតំតែចូលស្តុកគ្រឿងបន្លាស់ថ្មីអញ្ចឹងមិនខ្វះគ្រឿងបន្លាស់មួយណាឡើយអញ្ចឹងរាល់ការទិញរបស់ពុកម៉ែបងប្អូនក៏មានការព្រួយបារម្ភនេះសម្រាប់គាត់នៅប្រចាំការនៅស្តុកគ្រឿងបន្លាស់រាល់មានបញ្ហាពុកម៉ែបងប្អូនគឺបើកគ្រឿងបន្លាស់បានទាន់ពេលវេលាអត់ខ្វះទេពុកម៉ែបងប្អូននេះចឹងហើយរាល់ការទិញត្រាក់ទ័រ Solis គ្រប់ model គឺយើងមានគ្រឿងបន្លាស់គ្រប់គ្រាន់សម្រាប់ពុកម៉ែបងប្អូនទាំងអស់គឺមានដូចជាប៉ុងដូចជាប្រអប់លេខដូចជាស្អីស្អីគឺយើងមានគ្រប់គ្រប់ទាំងអស់នេះគឺគ្រឿងរឿងតាក់ទងមួយប៉ុងគឺយើងមានទាំងមូលទាំងមូលចេះពុកបងប្អូនចង់បានគ្រឿងជាមូលហ្នឹងក៏បើយើងមានគ្រប់សពចឹងមានមានគ្រប់សពជូនពុកម៉ែបងប្អូនសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាតាក់ទងមួយគ្រឿងបន្លាស់កុំបារម្ភ។